គណាចាបឋមសូមក្រាបថ្វាយបង្គំចំពោះគុណប្រតនត្រៃទាំង3ដោយសេចក្តីគ្រប់ជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃរាជទាំង2គណៈសូមក្រាបថ្វាយបង្គំចំពោះព្រះមហាធិរៈគ្រប់គ្រប់ព្រះអង្គទាំងនៅក្នុងនិងក្រៅប្រទេសសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទពីគ្រប់ទិសទីទាំងអស់ដែលនិយមប្រើប្រាស់នៅបណ្ដាញសង្គម Facebook នៅក្នុងថ្ងៃនេះអាត្មាភាពនឹងលើកយកអំពីគរិវេសធម៌4យ៉ាងគរិវេសធម៌នេះគឺជាធម៌សម្រាប់បុគ្គលដែលជាអ្នកមាននៅផ្ទះគ្រប់គ្រងក៏ដូចជាបុគ្គលដែលបានគ្នាជាស្វាមីប្តីប្រពន្ធដើម្បីបាននៅសុភមង្គលអញ្ចឹងគរិវេសធម៌ទាំង4យ៉ាងនេះទី1លោកឲ្យឈ្មោះថាសច្ចៈសច្ចៈនេះគឺសេចក្តីទៀងត្រង់គឺមានន័យថាប្តីត្រូវមានភាពស្មោះត្រង់ចំពោះប្រពន្ធប្រពន្ធត្រូវមានភាពស្មោះត្រង់ចំពោះប្តីមិនត្រូវលាក់លៀមមិនត្រូវលាក់ចំពោះប្រពន្ធហើយប្រពន្ធក៏មិនត្រូវលាក់ចំពោះប្តីដែរបើថាមានអ្វីដែលត្រូវប្រគល់ឲ្យប្រពន្ធគឺត្រូវតែប្រគល់ឲ្យឧបមាបើដូចជាយើងធ្វើការបានប្រាក់ខែអញ្ចឹងណាបើសិនជាប្រាក់ខែហ្នឹង100ដុល្លារអញ្ចឹងត្រូវតែប្រាប់ភរិយាថាឥឡូវខ្លួនឯងត្រូវការទុកប្រមាណឧបមាថាឲ្យ50ដុល្លារទុក50ដុល្លារអញ្ចឹងទៅនៅពេលដែលយើងឲ្យ50ដុល្លារទៅទុកខ្លួនឯង50ដុល្លារគឺយើងត្រូវប្រាប់ភរិយាដោយត្រង់ថាខ្ញុំទុក50ដុល្លារទុកដើម្បីអ្វីណាប្រើប្រាស់សម្រាប់ខ្លួនឯងតម្រូវការទិញអ្វីមួយអញ្ចឹងទៅអានឹងប្រាប់ឲ្យត្រង់អញ្ចឹងទៅហើយចំណែកភរិយាក៏អញ្ចឹងដែរមិនត្រូវលាក់លៀមចំពោះស្វាមីទេគឺត្រូវតែមានភាពស្មោះត្រង់ចំពោះស្វាមីត្រូវតែមានភាពស្មោះត្រង់នឹងគឺមានន័យថាស្មោះត្រង់មិនត្រូវបែកចិត្តអំពីស្វាមីទៅមើលឃើញបរោះដតីក្រៅអំពីស្វាមីខ្លួនឯងទៅមានចិត្តស្រឡាញ់ចំពោះបរោះដតីយកបរោះដតីមកធ្វើជាកំណាន់របស់ខ្លួនឯងគឺថាមិនធ្វើអញ្ចឹងទេត្រូវតែមានភាពស្មោះត្រង់ចំពោះស្វាមីអានេះគឺសច្ចៈទី2ធម៌ធម៌នេះគឺសំដៅទៅដល់ការចេះអត់ឱនក៏ដូចជាចេះទូមានគ្នាទៅវិញទៅមកនៅពេលដែលម្នាក់ណាមាននៅកំហុសអានេះគឺយើងនិយាយចំពោះប្តីប្រពន្ធពីរនាក់ណាត្រូវតែចេះអប់រំទូមានគ្នាទៅវិញទៅមកបើសិនជាប្រពន្ធនឹងធ្វើអ្វីមួយដែលខុសឆ្គងនៅក្នុងគ្រួសារហ្នឹងប្តីត្រូវតែទូមានប្រាប់ពើចេះមិនត្រូវទេថ្ងៃក្រោយគួរតែកែទំនៀមទម្លាប់នឹងចេញមកគឺកុំធ្វើបែបនឹងទៀតហើយចេះអធិស្ឋានឲ្យប្រពន្ធនឹងអានឹងគឺតម្រាក់បើសិនជាប្រពន្ធនឹងទៅធ្វើអ្វីខុសនៅចំណោមមនុស្សដែលច្រើនពេលហ្នឹងគឺអធិស្ឋានឲ្យប្រពន្ធមានន័យថាមិនថាឲ្យទេនឹងមកគេហ្នឹងក៏ប៉ុន្តែនៅពេលដែលមកខាងក្រោយវិញនៅពេលដែលនៅតែពីរនាក់អញ្ចឹងទៅបានទូមានប្រាប់ភរិយានឹងថាកុំធ្វើបែបហ្នឹងវាមិនសមនឹងភ្នែកញាតឬមួយក៏វាមិនទំនងអីចឹងណាអាហ្នឹងគឺតម្រាក់គឺការចេះអប់រំគ្នាទៅវិញទៅមកបើថាប្រពន្ធមានកំហុសឆ្គងតាណាមួយហ្នឹងគឺមិនត្រូវចាប់កំហុសអស់ដំណើរថាឲ្យស្ដីបន្ទោសអីទេគឺត្រូវតែចេះអប់រំទូមានគ្នាទៅវិញទៅមកប្រពន្ធក៏អញ្ចឹងដែរចំពោះស្វាមីគឺដូចគ្នាអញ្ចឹងហើយចេះអធិស្ឋានឲ្យគ្នាចំពោះធម៌ទី3នោះគឺខន្តីសេចក្តីអត់ធន់យើងដឹងហើយថាមនុស្សម្នាក់ម្នាក់គឺតែងតែមាន
ចរិតមកគឺរៀងរៀងខ្លួនអញ្ចឹងដែរអ្នកខ្លះក៏មានចរិតរឹងរូសមិនស្ដាប់ការស្ដីបដៅអំពីអ្នកដទៃអ្នកខ្លះទៅក៏មានចិត្តទន់ក្នុងការទទួលយកអាវាតការស្ដីបដៅអំពីអ្នកដទៃអញ្ចឹងទៅក៏ប៉ុន្តែសម្រាប់មនុស្សពីរនាក់ដែលបានមកយកគ្នាផ្ដើមបង្កើតជាក្រុមគ្រួសារតូចមួយហើយគឺត្រូវតែលះបង់ចោលហើយនៅអាកំណត់ហ្នឹងមានន័យថាពីដើមខ្លួនឯងធ្លាប់តែកោងកាចធ្លាប់តែខ្លាំងធ្លាប់តែមិនព្រមចាញ់ណាណានៅពេលដែលមកបង្កើតជាក្រុមគ្រួសារហ្នឹងហើយត្រូវតែចេះអត់ឲ្យនៅគ្នាមានន័យថាបើសិនជាប្តីនោះគេភ្លើងប្រពន្ធនឹងត្រូវជាទឹកអញ្ចឹងទៅប្រពន្ធនឹងភ្លើងប្តីនឹងទឹកអញ្ចឹងទៅបើសិនជាប្រពន្ធនឹងគេខ្លាំងប្តីនឹងអន់ហើយប្តីខ្លាំងប្រពន្ធនឹងអន់នៅពេលដែលម្នាក់ចេះព្រមអន់ទោះបីជាម្នាក់ខ្លាំងក៏នៅជាមួយគ្នាសុខថាមូលហេតុអីដោយសារតែមានខន្តីធម៌ចេះអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកមានន័យថាមិនខ្លាំងរៀងខ្លួនណាអានឹងគឺធម៌ទី3ចេះខន្តីបើថាខឹងប្រពន្ធយ៉ាងណាក៏ដោយត្រូវតែទប់កំហឹងខ្លួនឯងសិនជាស្រ័យឲ្យប្រពន្ធអញ្ចឹងតែហើយទី4នោះគឺចាគៈចាគៈនោះគឺសំខាន់ណាស់សម្រាប់ប្តីប្រពន្ធចាគៈនោះគឺចេះលះបង់ធនធានផ្ទាល់ខ្លួនដើម្បីទិញសម្ភារៈមួយចំនួនយកទៅជូនប្រពន្ធនៅក្នុងថ្ងៃបុណ្យនេះក្តីស្រឡាញ់អញ្ចឹងណាអានេះវាមិនមែនជាបុណ្យនៅក្នុងសាសនាទេប៉ុន្តែអាត្មាគ្រាន់តែចង់លើកដើម្បីញោមបានស្ដាប់អញ្ចឹងទៅចេះលះបង់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនប្រាក់ខែផ្ទាល់ខ្លួននឹងទៅទិញសម្ភារៈដើម្បីឲ្យប្រពន្ធមើលទៅបើសិនជាប្រពន្ធដើរទៅណាមកណាមានសម្លៀកបំពាក់មិនសូវជាចុះសម្រងជាមួយអ្នកដតីឯចង់ឲ្យប្រពន្ធខ្លួនឯងចុះសម្រងជាមួយអ្នកដតីទៅទិញសម្ភារៈល្អល្អយកមកឲ្យប្រពន្ធប្រើប្រាស់អញ្ចឹងទៅប្រពន្ធខ្វះអីចេះលះបង់ប្រកាសខ្លួនឯងដែលខំប្រឹងទៅធ្វើការយកមកទិញដើម្បីឲ្យប្រពន្ធប្រើប្រាស់អញ្ចឹងទៅហើយចំណាយប្រពន្ធអញ្ចឹងដែរបើមើលឃើញថាប្តីខ្វះខាតត្រង់ចំណុចណាមួយខ្វះខាតត្រង់សម្លៀកបំពាក់ខ្វះខាតក្នុងការគ្រឿងប្រើប្រាស់សម្រាប់តបតែងរាងកាយយ៉ាងណាយើងជាពភរិយានឹងត្រូវតែមើលនៅចំណុចនឹងទាំងអស់ហើយគឺចេះលះបង់ចំពោះគ្នាអាចំណុចនឹងគឺសំខាន់បំផុតហើយអញ្ចឹងត្រឡប់មកវិញថាធម៌ទាំង4នេះគឺជាធម៌សម្រាប់ឲ្យបុគ្គលដែលជាអ្នកមាននៅផ្ទះគ្រប់គ្រងគឺសម្រាប់គរិយវាសនឹងឯងជាកុហកជាគរិយវាសជាអ្នកមានផ្ទះគ្រប់គ្រងថែរក្សាហើយកាលណាបើសិនជាបដិបត្តិអានឹងទៅធម៌ទាំង4នឹងទៅគឺអាចបាននៅសុភមង្គលអញ្ចឹងអាត្មាចង់បញ្ជាក់ចេះចង់បញ្ជាក់មកថាសម្រាប់សុភមង្គលនៅក្នុងក្រុមគ្រួសារគឺយើងខ្លួនឯងជាអ្នកបង្កើតសុភមង្គលនេះមិនមែនកើតឡើងតាមរយៈប្រសងឲ្យលោកគ្រូអាចារ្យឲ្យទៅបន់អ្នកតាបន់ទេវតាបន់ប្រអិនប្រព្រំប្រយមរាជសកទេវរាជឯអ្នកឲ្យថាមិនមែនទេសុភមង្គលនេះគឺយើងណែពីរអ្នកដែលរស់នៅជាមួយគ្នានោះគឺជាអ្នកបង្កើតដោយខ្លួនឯងហើយបង្កើតយ៉ាងម៉េចតាមធម៌ទាំង4នឹងមានភាពស្មោះត្រង់ចំពោះគ្នាចេះទូមានចិត្តចេះទូមានគ្នាទៅវិញទៅមកចេះអត់ឱននឹងគ្នាចេះទប់កំហឹងបើសិនជាខ្លួនឯងនឹងខឹងត្រូវទប់កំហឹងឲ្យជាប់
មកពេលហ្នឹងណាតែមួយទៀតគឺចេះលះបង់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនដូចជាប្រាក់ខែតខំធ្វើការហ្នឹងដើម្បីទិញសម្ភារៈជូនភរិយាជូនស្វាមីអញ្ចឹងទៅនឹងធម៌ទាំង4ហ្នឹងបើសិនជាយើងប្រព្រឹត្តបានបដិបត្តិបានគឺជាធម៌ដែលអាចធ្វើឲ្យយើងបាននៅសុភមង្គលនៅក្នុងក្រុមគ្រួសារសមនុមោទនី